យោរដ្ឋមន្ត្រីថ្មីតពុជលោកហ៊ុនម៉ាណែតបញ្ជាឲ្យគណៈរដ្ឋមន្ត្រីថ្មីរបស់ខ្លួនយកការពង្រឹងប្រព័ន្ធយុទ្ធសាស្ត្រជាការជាការងារអតិភិបខ្ពស់បំផុតសម្រាប់រដ្ឋាភិបាលថ្មីនេះដើម្បីឆ្លើយតបនិងដំណើរការរបស់ពលរដ្ឋឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ លោកហ៊ុនម៉ាណែតលើកឡើងនៅក្នុងកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីនៅឯវិមានសន្តិភាពនៅថ្ងៃទី27ខែតុលាឆ្នាំ2023នេះថាការពង្រឹងប្រព័ន្ធយុត្តិធម៌របស់កម្ពុជាគឺជាអត្ថភាពសំខាន់សម្រាប់រដ្ឋាភិបាលអាណត្តិទី7នេះក្នុងនោះការរៀបចំបង្កើតអាជ្ញាធរជាតិដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការក៏ជាការចូលរួមចំណែកដល់យុត្តិធម៌ឲ្យកាន់តែប្រសើរឡើងទៅថ្ងៃមុខផងដែរ លោកហ៊ុនម៉ាណែតលើកឡើងថាយន្តការដោះស្រាយវិវាទក្រៅប្រព័ន្ធតឡាការគឺជាការផ្តល់ជម្រើសបន្ថែមដល់ពលរដ្ឋក្នុងការដោះស្រាយបញ្ហាហើយយន្តការថ្មីនេះក៏មិនមែនធ្វើឡើងដើម្បីបង្ខិតបង្ខំពលរដ្ឋឲ្យត្រូវតែប្រើប្រាស់សេវានេះដែរប៉ុន្តែជាជម្រើសបន្ថែមសម្រាប់ពលរដ្ឋជាហេតុធ្វើឲ្យប្រព័ន្ធយុត្តិធម៌របស់កម្ពុជាកាន់តែល្អប្រសើរថែមទៀតផងនោះ លោកហ៊ុនម៉ាណែតបញ្ជាក់ថាអញ្ញាធម៌ជាតិដោះស្រាយវិវាទក្រៅប្រព័ន្ធទូការត្រូវដឹកនាំស្របស្រ რულ និងអនុវត្តការដោះស្រាយវិវាទក្រៅប្រព័ន្ធទូការនិងត្រូវអនុវត្តការស្របស្រ რულ ផ្សះផ្សាវិវាទដែលស្ថិតនៅដែនសមត្ថកិច្ចរបស់ខ្លួនឲ្យបានល្អជាងនេះទៅទៀតត្រូវពីនិត្យនិងដោះស្រាយវិវាទក្រៅប្រព័ន្ធទូការនៅតាមមូលដ្ឋានតាមរយៈការស្របស្រ რულ ផ្សះផ្សាដោយសហគមន៍ជាមួយទៅនឹងអញ្ញាធម៌ដែលមានការពាក់ព័ន្ធឲ្យបានຫມាត់ចត់ផងដែរ កាលពីថ្ងៃទី18ខែតុលាឆ្នាំ2023នេះរដ្ឋមន្ត្រីក្រសួងយុត្តិធម៌លោកកើតបានណែនាំឲ្យមន្ត្រីតុលាការនិងមន្ត្រីពាក់ព័ន្ធព្រមទាំងស្ថាប័នយុត្តិធម៌ទាំងអស់ត្រូវតែយកចិត្តទុកដាក់លើការពង្រឹងគុណភាពយុត្តិធម៌ជួនពលរដ្ឋនិងពន្លឿនការដោះស្រាយសំណុំរឿងប្រកបដោយតម្លាភាពនិងសច្រិតភាពលោកកើតបានបញ្ជាក់ថាក្រសួងយុត្តិធម៌បានកំណត់ទិសដៅកែតម្រូវក្នុងវិស័យយុត្តិធម៌ដែលជាអត្ថិភាពសម្រាប់រយៈពេល5ឆ្នាំខាងមុខក្នុងនោះគឺខិតខំកែប្រែក្នុងប្រព័ន្ធតុលាការនិង រៀបចំយន្តការថ្មីកែតម្រង់យន្តការដោះស្រាយវិវាទដីធ្លីនៅកម្ពុជាដោយការដោះស្រាយក្រៅប្រព័ន្ធតុលាការតាមរយៈនៃការស្រង់ស្រាវជ្រាវសັບសាជាដំបូងអតីតអ្នកតួលេខនយោបាយនិងជាមេត្រីជាន់ខ្ពស់នៃគណៈបក្សសង្គមជាតិលោកមីនសវណ្ណរាបានប្រកាសព័ត៌មានទៅ Cambodia Daily នៅថ្ងៃនេះថាលោកមើលមិនឃើញពីការពង្រឹង ប្រព័ន្ធយុត្តិធម៌របស់កម្ពុជាថាអាចមានភាពល្អប្រសើរតាមវិធីណានុទេស្របពេលដែលអង្គើអយុធយធិការសង្គមបានបានបន្សល់ទុកពីរដ្ឋធាបិបាចនៅតែបន្តមកដល់រដ្ឋធាបិបាថ្មីនេះហើយនយោបាយរដ្ឋមន្ត្រីថ្មីនៅមិនទាន់មានវិធីណាកាដោះស្រាយនៅឡើយទេលោកមីសវណ្ណារាលើកឡើងថាការចាប់ខ្លួនសក្កមវិជិត្រនយោបាយ ការចោទប្រកាន់សកម្មជនបរិស្ថានការវាប្រហារទៅលើសកម្មជនសង្គមនិងការចោទប្រកាន់មេដឹកនាំបពប្រឆាំងទាំងអាយុធយន្តនៅតែបន្តរហូតមកទល់ពេលនេះដោយគ្មានវិធានការទប់ស្កាត់ឬវិធានការដោះស្រាយនៅឡើយដូច្នេះមានន័យថាប្រព័ន្ធយុទ្ធសាស្ត្ររបស់កម្ពុជានៅតែកំពុងធ្លាក់ចុះដូចមុនដដែលអតីតអ្នកតំណាងនយោបាយរូបនេះបញ្ជាក់ថាប្រសិនបើនយោបាយរដ្ឋមន្ត្រីថ្មីរបស់កម្ពុជាចង់ឲ្យប្រព័ន្ធយុទ្ធសាស្ត្ររបស់កម្ពុជាមានភាពល្អប្រសើរជាងមុន រដ្ឋធម្មភាថ្មីនេះត្រូវតែសើររើសសំណុំរឿងនានាតកតងទៅនឹងការចោបប្រក័ននិងការនៃការចាប់ឃុំខ្លួនលើសកម្មជនសង្គមសកម្មជនបដិប្រធានសកម្មជនដេកធ្លីសកម្មជនសិទ្ធិមនុស្សសកម្មជននយោបាយរួមទាំងមេដឹកនាំប្រជាចង់ឡើងវិញទាំងអស់ទៅជាចំណុចចាប់បដាមក្នុងការពង្រឹងនៅប្រព័ន្ធយុត្តិធម៌របស់កម្ពុជាទាំងមូលលោកបានថាមថាបើមិនធ្វើដូច្នេះទេគឺมันអាចបោកផ្លូវក្នុងការធ្វើឲ្យប្រសាឡើងនៃប្រព័ន្ធយុត្តិធម៌នេះបានឡើយ រយៈតន្តឹងបញ្ហានេះអនុប្រធានគណៈបកភ្លើងទៀនលោករងឈុនធ្លាប់បានអះអាងកាលពីពេលកន្លងទៅថាប្រព័ន្ធយុទ្ធធនរបស់កម្ពុជាគឺស្ថិតក្នុងកម្រិតទាបបំផុតព្រោះថាអំឡុងពេលដែលលោកត្រូវបានតុលាការឃុំខ្លួនរយៈពេលជាង1ខែកាលពីពេលកន្លងទៅនោះលោកបានសង្កេតឃើញថាប្រព័ន្ធយុទ្ធធននៅកម្ពុជាដូចជាទីផ្សារលោកទំនិញទិញលក់រឿងក្តីយ៉ាងអនាធិបតេយ្យដូច្នោះដែរ ក្រមអ្នកសង្កេតការណ៍ تؤ នដើថាបច្ចុប្បន្នស្ថាប័នដែលជាសសរស្ដំធំទាំង3របស់ជាតិគឺស្ថាប័ននីតិបញ្ញត្តិស្ថាប័ននីតិប្រតិបត្តិនិងស្ថាប័នតុលាការបានក្លាយទៅជាឧបករណ៍របស់បកកណ្ដាលអំណាចទាំងស្រុងអត់ទៅហើយដូច្នេះយុទ្ធធននឹងកើតមានសម្រាប់តែបពពួកអ្នកមានអំណាចតែប៉ុណ្ណោះខណៈពលរដ្ឋស្លូតត្រង់នឹងក្លាយទៅជាជនរងគ្រោះពីប្រព័ន្ធយុត្តិធម៌ដែលដឹកនាំដោយបកកណ្ដាលអំណាចសពថ្ងៃនេះទាំងស្រុង